បងអើយគ្រាន់តែរវល់ជាមួយសេរ៉ូមនេះអឺអផងរវល់ជាមួយសេរ៉ូមនឹងផងថៃបានខ្ញុំនិយាយថារវល់ខ្លាំងហ៎សេរ៉ូមខ្ញុំកំងតាំងពីខែ11ណាខែ11អឺឆ្នាំទៅរហូតដល់ឥឡូវនេះទៅបានមកដល់ដៃមិនមែនជារឿងធម្មតាទេរងចាំ6 7ខែតម្រាំតែបានសេរ៉ូមដ៏ល្អមកឲ្យបងប្អូនប្រើអញ្ចឹងសម្រាប់សេរ៉ូមនេះតម្លៃបងប្អូនចង់ដឹងកុំភ្លេចតាក់ទងចូល chat ហើយបើនិយាយពីគុណភាពថ្មីសម្រាប់បងប្អូនតែអត់ថ្មីសម្រាប់ខ្ញុំទេព្រោះខ្ញុំបានប្រើអឺពីមុនរួចហើយប្រើឡើងដឹងគុណភាពយកមកលក់ដល់ទៅពេលលក់ទៅភ្ញៀវគាត់ត្រូវចិត្តជាច្រើនអញ្ចឹងភ្ញៀវចាស់ចាស់ដែលធ្លាប់ប្រើសេរ៉ូមខ្ញុំគាត់ដឹងពីគុណភាពសេរ៉ូម 24K បូរ៉ាអឺបូរ៉ារបស់ខ្ញុំហីថាគុណភាពបែបម៉េចខ្ញុំសម្រេចចិត្តថាខ្ញុំកាត់ស្តុកធំយកមកលក់ស្រាប់តែពេលកាត់ស្តុក 6ខែបានដល់ដៃអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការជាមួយនឹងសារ៉ូមបូរ៉ា 24K ព្យាបាលរាល់បញ្ហាស្បែកស្ដើងស្បែកស្ងួតស្បែកស្ងួតកម្រិតធ្ងន់ធ្ងរលក្ខណៈថាអ្នកខ្លះគឺស្បែកមុខគាត់ឡើងហុយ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 ហ្មងអញ្ចឹងសម្រាប់អ្នកដែលគាត់មានកម្រិតធ្ងន់ធ្ងរបែបហ្នឹងអត់ដឹងថាគួរប្រើជាមួយនឹងសារ៉ូមមួយណាដែលផ្ដល់សំណើមទៅលើស្បែកមុខជួយបំពន់ជួយពន្យាភាពចាស់ បងប្អូនកុំភ្លេចសាកជាមួយនឹងសារ៉ូមអឺបូរ៉ា 24K របស់ខ្ញុំធានាឲ្យបងប្អូនអើយពេលដែលបានប្រើហើយបងប្អូនដូចញៀនកាហ្វេអញ្ចឹងអត់មិនបានហ្មងដាច់មិនបានហ្មងអញ្ចឹងសម្រាប់បងប្អូនដែលជាអតិថិជនចាស់គាត់គ្រាន់តែឃើញសារ៉ូមចូលភ្លាមគឺគាត់ chat មកទិញហ្មងតែអ្នកដែលជាអតិថិជនថ្មីចាប់ផ្ដើមសាកល្បងទាំងអស់គ្នាមកដបនេះណាពេលដែលបងប្អូនប្រើហើយក្មេងជាងវ័យស្ទើរតែថា5ឆ្នាំហ្មងណានិយាយមែនណានិយាយលេងណា